នៈគាត់ផងចាលើទស្សនៈគាត់ផងបាទដោយពីពេលនេះប៉ាឡូប៉ាឡូចាំប៉ាប៉ាឡូប៉ាឡូប៉ាឡូចាបើដូចគ្នាទាំងអស់ហ្នឹងគឺចាដូចគ្នាប៉ុន្តែពីរក្រុមណាតែទឹកក្រៅនឹងគ្រូខ្ញុំសូមស្វាគមន៍ចាំមកទឹកក្រៅអាចស្វាគមន៍ជ្រាបហើយធ្វើ